ហ្នឹងឥឡូវបញ្យល់ខាងក្រោមបន្តិចទៀតអញ្ចឹងណាគឺអ្នកបួសមាន6យ៉ាងយើងរំលឹកមេរៀនដែរយើងរៀនរួចហើយអឺអ្នកបួសមាន6យ៉ាងហ្នឹងមានអីខ្លះគឺមានឧបកិលិកាកិលិកាហ្នឹងគឺអ្នកបួសហ្នឹងឯងគឺអឺបួសលេងចឹងហ្នឹងហើយគាត់បួសលេងលេងបួសដើម្បីចេញពីផ្ទះមកខ្ជិលឪពុកម្ដាយស្រីបន្ទោសថាឲ្យមកបួសណាបួសលេងលេងឲ្យខំសិក្សារៀនសូត្រទេអានេះបួសលេងហ្នឹងហើយពីរនោះឧបជីវិកាអញ្ចឹងមកបួសហ្នឹងគ្រាន់តែចិញ្ចឹមជីវិតតាមបានបានមករស់មករស់អញ្ចឹងអត់មានខំសិក្សារៀនសូត្របដិបត្តិដើម្បីឲ្យរួចចាក់ទុកអីទេអញ្ចឹងទេណាហ្នឹងគ្រាន់តែចិញ្ចឹមជីវិតទេហើយដល់ពេលទី3បុកទី3នោះហៅថាឧបមយិកាឧបមយិកានេះឯងបុកខ្ជិលទេបុកខ្ជិលសិក្សារៀនសូត្រមកហ្នឹងហើយឆាន់បានបានឆាន់ហើយសឹងអញ្ចឹងទៅមិនបានពិចារណានៅខ្យល់អាសាសៈបាសាសៈសិក្សារៀនសូត្រនៅគម្ពីរដីកាមានប្រសូតវិន័យអភិធម្មអីឲ្យចេះដឹងដើម្បីពយល់ដល់ពុទ្ធបរិស័ទផងដើម្បីជួយខ្លួនឯងផងអត់បានទេអាហ្នឹងហៅថាបុកខ្ជិលមួយទៀតគឺទី4ឧបទុសិកាឧបទុសិកាហ្នឹងបុកទុសាសនាហើយនឹងព្រះហាមមិនឲ្យធ្វើនេះលោកនៅតែធ្វើហ្នឹងមិនឲ្យនិយាយអីពាក្យមិនល្អនៅតែនិយាយអញ្ចឹងទៅណាហ្នឹងហៅថាបន្ទុះនៅសិក្ខាបទទុះនៅសិក្ខាបទព្រះហាមហើយយើងនៅតែធ្វើអាហ្នឹងហៅថាបន្ទុះហើយអញ្ចឹងទេណានៅបន្ទុះសាសនាហ្នឹងគោចរបងឲ្យទៅបិណ្ឌកន្លែងណាទៅបិណ្ឌទៅកន្លែងណាគោចរអាហ្នឹងឈ្មោះថាបន្ទុះដូចគ្នាទេហ្នឹងចំនៅពីរទៀតទេណាឧបចនិកាបួសទី5ហ្នឹងឧបចនិកាហ្នឹងគឺបួសសន្សំទ្រព្យទេហ្នឹងហើយអឺទៅបនក្តីបានមកសំហ្នឹងហើយបានបានក្តីបានមកសំសូម្បីតែស្ករសភេសជ្ជៈរឿងកំប៉ុងទឹកដោះគោជាដើមឲ្យមានចែកនឹងគ្នាបានចែកព្រះអង្គនេននេនទៅក៏ចែកលោកនេនតូចតូចឆានទេទុកដៃរហូតដល់លេក៏មានដែរហ្នឹងហើយអញ្ចឹងអត់មានសំអញ្ចឹងទេទេណាត្រូវចេះចែកដល់ព្រះអង្គដែលលោកអត់មានទេអត់មានទេយធម៌ទាំងអស់ហ្នឹងត្រូវឆានពេលល្ងាចទៅប្រើប្រាស់ដូចជាចៃវរបណ្ណបាតអីហ្នឹងទៅចេះចែកលេខទៅកុំសំណាសំទុកដល់ខូចអស់ហ្នឹងហូតដល់លេអស់ឆានកើតហ្នឹងហើយទី6ឧបនិស្សរណាណាឧបនិស្សរណាគឺបួសរលាស់ចេញចាក់ភពតែម្ដងទេហ្នឹងឃើញទុកទោសនៃខណ្ឌ5ហ្នឹងមានរូបខណ្ឌវេទនាខណ្ឌសញ្ញាសង្ខារនិងវិញ្ញាណខណ្ឌហ្នឹងទុកទោសក្នុងវដ្តសង្សារហ្នឹងខ្លាំងណាស់អញ្ចឹងចេញចាកអំពីហីនភាពហីនភេទពីកុហកមកកាន់ឧត្តមភេទគឺសង្សាររៀនសូត្រពិចារណានៅរៀនសិក្សារៀនសូត្រនៅធម៌ន័យចេះហើយយកមកសិក្សាបដិបត្តិទៀតទេនៅបដិបត្តិនៅអីគេនឹងចលអាសាសៈបាសាសៈអីចឹងជាដើមទេនឹងដើម្បីឲ្យបានសម្រេចគុណធម៌ឆាប់រួចចាក់ទុកទៅកាន់ព្រះនិព្វានហ្នឹងអញ្ចឹងខ្ញុំកណាអឺបញ្យល់ប៉ុណ្ណឹងលោកម្ចាស់ឆ្ងល់អីកន្លែងណាអាចសាកសួរបានសូមរតនានិមន្តឆ្ងល់សាកសួរទេបាទសូមអរគុណ។